អត់ទ្រាំមិនបានយល់យ៉ាងណាក្រៅលប៣ឋាននាយប្រញថនមិនបានលុយស្រាប់តែលោកចំទៀវហ៊ុនសីណាតផ្ដាល់យុបលបែបនេះខណៈនាយប្រញបញ្ជាក់រឿងលុយយ៉ាងលំអិតម្ដងទីថាសួស្ដី akum ប្រេមិតវល់មកកាន់នេតិព័រមីនថ្មីថ្មីពី channel youtube admin standard ក៏ដូចជា facebook page admin standard រាជសម្បត្តិបានជ្រាបច្បាស់រួចមកហើយថាកាលពីថ្ងៃទី23ខែមេសាឆ្នាំ2022មានការប нче យពីលោកពេជ្រស្រស់ឋានដาราកំ plaign វ័យក្មេងនីប្រញសម្រេចចាប់ត្រឡប់ទៅរស់នៅឯស្រុកកំណើតវិញដោយសារតែការថតកឡោមកពុំទទួលបានប្រកាសនោះទេ។លោកពេជ្រស្រស់ប្រធានគណៈបយុវជនកម្ពុជាបានបងអស់សារីបរពដូចជាថាតាមលាយខ្ញុំគិតថាមិននិយាយទេរឿងខ្មួយប្រញដែលចេងថតបា អប្រងព្រៀតប៉ុន្តែមិនដាល់ទទួលបានថាវិការពេលការថតនោះទេហើយប្រាក់ខែក្មួយវិញគឺបានតែម្ដងគត់នេះបើយោងតាមការរៀបរាប់របស់ក្មួយនិងម្ដាយរបស់ក្មួយចំពូពាកលបីថាក្មួយប្រញបានឡាននោះក៏ក្មួយថាមិនបានដែរដោយសារមានចំណាយ៣នាក់ហើយក្មួយក៏មិនទទួលបានដែរពីព្រោះក្មួយឈប់ថតបាទក្នុងក្រមនេះទៀតហើយ មូលហេតុគឺថតមិនទទួលបានលុយទាល់តែសោះនៅមានរឿងរ៉ាវជាច្រើនទៀតដែលខ្មួយមិនទទួលបានលុយពីការថតស្ព័តពាណិជ្ជកម្មផ្សេងៗបើរឿងខាងលើគឺជារឿងបិទប្រកាសមួយនោះជីវិតខ្មួយពិតជាកំសាន្តពេកហើយតែនៅគេប្រារព្ធដោយគ្មានក្តីមេត្តាទាំងគ្រូសាខ្មួយក្រខ្សត់ថែមទៀតផងកម្មវិធីខាងលើគឺខ្ញុំស្ដាប់ក្រុមគ្រូសាខ្មួយប្រញនិងខ្មួយប្រមខ្មួយប្រញ ប្រាប់ខ្ញុំតែមកខាងប៉ុណ្ណោះដល់ខ្ញុំមិនទាន់បានស្ដាប់ភិក្ខុព ਿਆ ពួននៅឡើយទេហើយឡៅខ្មួយប្រញត្រឡប់ទៅនៅផ្ទះឲ្យវិញធម្មតាហើយព្រមទាំងឈប់ថតអូវីដេអូទៀតដែរក្រុមគ្រូសាខ្មួយប្រញជាពិសេសឲ្យពុកម្ដាយខ្មួយប្រញបានបញ្ជាក់ថាចំនួនដែលទទួលបានជាដុំកំភូនឃើញលទ្ធផលជាក់ស្ដែងគឺជនុយតាមរយៈខ្ញុំផ្ទាល់ដោយទទួលបានផ្ទះពិតជាជាក់ស្ដែងនឹងសល់លុយថែមទៀតផង ក្រៅពីមានការផ្សព្វផ្សាយបែបនេះបង្កការភញប្អើលនោះលោកជំទាវហ៊ុនសីណាតនៅរសៀលថ្ងៃទី24ខែមេសាឆ្នាំ2022នេះបានបញ្ចេញយោបល់ថាតាមកំណត់ខ្ញុំខ្ញុំមានតែខំរិនបើបន្តសិនតួនាទីវិការដែរបើគួយចេះភាសាទៀតកាន់តែល្អពេលរីមចប់ចង់វល់ទៅរកសិល្បៈវិញក៏មិនយឺតពេលដែរ ហើយថែមទាំងមានចំណេះទៀតផងម្យ៉ាងទៀតបើរឿងនេះដោយព័រមៀននិយាយមែនលោកអកញាធ្វើបែបនេះតាមច្បាប់មានតោះហើយពីប័ណ្ណកេងប្រវាញ់ពលកម្មកុមារមានចែងក្នុងច្បាប់ការងាររបស់រដ្ឋទោះបីជាយ៉ាងណាក៏ដែរនៅក្នុងការឡាយបោកស្រ াই កាលពីប្រាក់ថ្ងៃទី24ខែមេសាឆ្នាំ2022អកញាសម្បត្តិបានបោកស្រ াই រួចហើយថា រឿងក្មួយប្រញវិចបងវិចទៅស្រុកនោះលោកក៏បាទលោកក៏ខ្ញុំមិនដឹងមូលហេតុដូចគ្នាតែសម្រាប់លុយលោកប្រគល់ឲ្យនាងប្រញជាញឹកញាប់តែត្រង់គាត់ចាយអស់នោះលោកមិនអាចទៅគ្រប់គ្រងថវិកាក្នុងហោប៉ៅគេบ้านនោះដែរបន្តតាមលើពីនេះទៀតលោកអកញ៉ាសម្បត្តិក៏បានបង្ហោះវីដេអូពេលជួនដំណើរបាទក្មួយប្រញ ទៅស្រុកអស់វិញផងដែរហើយនៅក្នុងវីដេអូនោះប្រញក៏បានបញ្ជាក់ច្បាស់ច្បាស់ថាទោះយ៉ាងណាក៏នាយមិនផ្លិចអ្នកមានគុណរបស់លោកនោះដែរគឺអុកញាសម្បត្តិនឹងលោកជំទាវហ៊ុនសុភ័ក្រជាមួយនឹងការជួនពោយ៉ាងពិសេសផងដែរចំពោះចំណុចនេះនាយប្រញបានឡាយវីដេអូជាមួយនាយកណ្ដុលកាលពីល្ងាចមិញនេះបានបញ្ជាក់ហាក់លែងសាវថារយៈពេល8ខែសល់តែ100រៀលក្នុងហាប់ប៉ាញ់ ទោះជាយ៉ាងណានាយប្រញ្ញទទួលស្គាល់ថាបានលុយពីលោកអុកងាលោកចំទៀងម្ដង50ម្ដង100ដុល្លារ100ដុល្លារហើយក្រោយមកបានបញ្ជាក់ថាប្រាំខែនេះទទួលបានលុយសារបប្រហែល700ទៅ800ដុល្លារអត់ដល់ប៉ុនទីបើតាមនាយកណ្ដលបើថាលោកអុកងាមិនខុសនោះទេលោកចំណៃថាវិការចំណៃឡានឲ្យទៅក្រុមយើង តែមកពីក្រុមយើងអត់ចេះអោបក្រសាបកូនចៅឲ្យបានច្បាស់ល្អចំពោះរົດยนต์នោះនាយប្រញបានបញ្ជាក់ថាមានចំណែកដល់ទៅ3នាក់គឺ admin អ្នកសារព័ត៌មាននិងខ្លួននាយប្រញអបត وان តែពេលនេះនាយប្រញសុំដកខ្លួនចេញហើយចំពោះសំណួរលើកឡើងថាលឺថានាយប្រញបានប្រកាស500ស្រាប់តែនាយប្រញពេបមាត់ឲ្យឆ្លើយថា500ឯណាបងប្អូនអើយ200នឹង តែ4ខែអត់តាន់បានទីទាល់តែបងប្រុសទៅបានបានចំពោះចំណុចនេះនាយកណ្ដលបញ្ជាក់ថាលុយនឹងមិនមែនបើកប្រខែពីអង្ការទេបងប្អូនកុំច្រឡំគឺអង្ការជាអ្នកផ្ដល់ថាវិការដល់នាយប្រញគាត់មិនពាក់ព័ន្ធអីទេសំខាន់គឺឋានៈកណ្ដាលអ្នកចាយអ្នកចែកអ្នករៀបចំជីវិតរបស់គាត់ងាកមកអាដមីនដែលជាអ្នកដឹកនាំសម្ដែងរបស់នាយប្រញក្រោយពីឃើញការផ្សព្វផ្សាយថាប្រញ អត់ទទួលបានលុយកាក់ពីការថតនោះក៏បានចេញវីដេអូធ្វើការបកស្រាយឆ្លើយតបធ្ងន់ធ្ងន់ទៅការប្រញផងដែរដែលមានទាំងសាកសីមួយចំនួនដូចជានាយក្តាមនាយទឿនាយញាញ់ទៀតផងនៅក្នុងការបកស្រាយនោះអេតមីនបានបង្ហាញម៉ូតូមួយគ្រឿងបានស្លាកលេខហើយបញ្ជាក់ថាម៉ូតូនេះជាម៉ូតូដែលខ្លួនទៅញឲ្យបងប្រញដែរបងអូនប្រញបានទាខ្លួនទៅទាំងកណ្ដាលយប់អាត្រៀតម៉ោង3គឺបងអូនប្រញ បានធ្វើទុកបុកម្និញបើមិនព្រមទិញឲ្យទេគាត់អាចនឹងមានការបង្កកាប្រកាសសង្គ្រាមព្រោះគាត់ដ่าកាន់ដុំថ្មអញ្ចឹងដល់ទឹកចិត្តលោកលោកមិនចង់ឲ្យមានបញ្ហាអីកើតឡើងក៏លួងទាំងយប់ថាអូននើយអូនកុំធ្វើបែបហ្នឹងចាំបងទិញម៉ូតូឲ្យអញ្ចឹងគាត់ក៏ស្ងប់សន្តិ ng លោកថាម៉ូតូនេះទិញមានពុនមានស្លាកលេខត្រឹមត្រូវ ប៉ុន្តែបាត់ស្លាកលេខដោយមិនដឹងថាប្អូនប្រញជីកយកទៅបាត់នៅឯអាណានានោះទេលោកបន្តទៀតថាម៉ូតូនឹងលោកក៏ធ្លាប់ដាក់ GPS ផងដែរតែប្រញដកទាំង GPS ក្រវត្តចាល់ទៀតអញ្ចឹងអវ័យដែលលោកឮថាប្រញធ្វើការអត់ដែលមានស ਾਲ អីនោះតាមពិតគាត់មានម៉ូតូមានអីហើយលុយចាយអីមានជាប្រចាំហើយគាត់ចម្ពាក់លុយគេសពទឹ នៅកន្លែងណាក៏លោកបានដឹងសងជូនគាត់ដែរបន្តតាមលឿនេះអាដមីនបានសួរទៅកាន់សាកសៃដើម្បីបង្ហាញពីអតចរិកម្មនីយប្រញក្នុងនោះនីយក្រាមបានបញ្ជាក់ថាចរិកម្មនីយប្រញជិះម៉ូតូពេញបរិយពេលគេស្ដីឲ្យគាត់ថាឲ្យគេចង់វាយគេពេលគេប្រាប់ស្រួលប៊ូលចាញ់ចរិកម្មមកកងកាច់ដល់ឡိုင်းនីយតឿបានបញ្ជាក់ដែរថានីយប្រញដើរលេងដាច់យប់ បងប្រុសរបស់គាត់តេរកក៏អត់លើកពេលលោកគ្រូត្រូវថត់ដាស់គ្នា5 6នាក់ក៏អត់ក្រៅដែរហើយលេងហ្គេមក្នុងកម្មវិធីនៅស្ម័យរៀងវិញគ្មានដេកទេពេលបាពេញមួយយប់ទៅភ្លឺមក4ក្រោកទៅផ្ទះវិញទៀតក្នុងនោះ admin និងនាយតឿបញ្ជាក់ពីការងារដែលនាយប្រឹងនិយាយទូរសាពជាមួយស្រីបាស្នែផងដែរ ចម្ពោះនៀញញដែលជាអ្នកចូលរួមបាទដាស់នៀប្រញដែលនោះបានលើកឡើងថាប្រញពេញមួយយុបលេងហ្គេមនិយាយទូរសាពទៀតងបាទគេផ្សេងផ្សេងញញថាធម្មតាយុបយើងត្រូវកាដេកគាត់ផ្លឹសឡើងដេកយុបឡើងនិយាយទូរសាពជាមួយគ្នានេះនៀញញបានបញ្ជាក់ថាម៉ូតូនេះពិតជារបស់ប្អូនប្រញមែនហើយមូលហេតុដែលយកមកតុ ක් នៅខាងក្រៅនេះ ដោយសារតែគាត់ជិះពេកហើយការຕົកនៅខាងក្រៅនេះបងប្រុសគាត់ជាអ្នកផ្ដើមឲ្យយកមកលាក់នៅទីនេះតែម្ដងនៅមិនទាន់អស់ទេពួកគាត់បាននិយាយអំពីអតចរិកម្មរបស់នីប្រញ៍ជាច្រើនទៀតជាចំណក្រោយអេមីនស្តងដាសូមជម្រាបលា